សេដ្ឋកិច្ចកូរ៉េនៅពេលបច្ចុប្បន្ននេះកំពុងតែធ្លាក់ចុះហើយមានរោងចក្រខ្លះគាត់បិទទ្វាររោងចក្រខ្លះជំរុញបុគ្គលិកជាក់ស្ដែងដោយរោងចក្ររបស់រោងចក្រខ្ញុំធ្វើនេះគឺជំរុញបុគ្គលិកចោលអស់3-4នាក់ឯងបងប្អូនទាំងកូរ៉េផងទាំងជនជាតិបរទេសផងដោយសារតែការងារអត់មានហើយអីវ៉ាន់នេះគេអត់កំងអីវ៉ាន់នៅសល់នេះគឺជាគេកំងតិចតួចខ្លាំងមែនតើមកបើសិនជាមានច្រើនវិញមិនជាល្អប៉ុណ្ណាបើសិនជាអាចមានឱកាសថែមម៉ោងទៀតណារោងចក្រខ្ញុំនេះជឿថាប្រាក់ខែក៏ច្រើនប៉ុន្តែចាក់ស្ដែងគឺមួយសប្តាហ៍ធ្វើការតែ5ថ្ងៃមួយថ្ងៃធ្វើតែ8ម៉ោងនិយាយទៅបានប្រាក់ខែគោលសុទ្ធហើយការងារដល់កំពូលបើនិយាយពីរឿងការងារវិញមិនសមនៅក្នុងប្រទេសកូរ៉េសមតែនៅប្រទេសឥណ្ឌាមិនត្រូវធ្វើដូចនៅឥណ្ឌាចឹងហើយផ្សាយមែនតែនហ្មងប៉ុន្តែវាគឺជាបទពិសោធន៍មួយដ៏ល្អដែរសម្រាប់ខ្ញុំបើសិនជាសួរថាឲ្យខ្ជិលអត់ខ្ញុំដូចជាអត់មានអារម្មណ៍ថាខ្ជិលទេខ្ញុំមានអារម្មណ៍ថាដូចចង់ចេះដែរមានការងារដែលល្អជាងនឹងយើងអាចមានឱកាសរកបានប៉ុន្តែបើសិនជាយើងចេញក្នុងពេលបច្ចុប្បន្ននេះវាពិបាកក្នុងការរកការងារដែលល្អបាក់ឱកាសងារធ្វើក៏មានអ្នកខ្លះដាក់ពាក្យស្វែងរកការងារ3ខែហើយអត់ទាន់បានការងារក៏មានអ្នកខ្លះទៀតរហូតដល់ដាច់សុពលភាពអាចថាទៅខុសច្បាប់បាត់ដែរឥឡូវនេះអញ្ចឹងមិនថាការងារល្មមអីអាចស៊ូបានស៊ូធ្វើបើសិនជាយើងចេញគឺពិបាកណាមិនប្រកាសថាចេញភ្លាមអាចរកការងារធ្វើភ្លាមបានទេដល់ចាក់ខ្ញុំនេះបានត្រឹមរស់បើសិនជាឲ្យសល់គឺអត់សល់ទេការងារ